Ngàyនេះខ្ញុំជួបជាមួយអ្នកគ្រូពេទ្យណាគ្រូពេទ្យដូចគ្នាអញ្ចឹងយើងមើលការលំបាកអីខ្លះនៅពេលដែលយើងជួបបណ្ឌិតផ្នែកស្ត្រីឬក៏ផ្នែករោគស្ត្រីឬក៏ឆែកសុខភាពស្ត្រីហ្នឹងតើម្នាក់ជួបការលំបាកអីខ្លះឬក៏យើងជួបបទពិសោធន៍អីខ្លះដែលកន្លងមកជួបហ្នឹងអ្វីដែលខ្ញុំជួបច្រើនជាងគេហ្នឹងគឺតាក់ទងចង់ឲ្យបងស្ត្រីឬមួយក៏បងស្ត្រីទាំងអស់ហ្នឹងយល់ដឹងពីរបៀបធ្វើអនាម័យនៅកន្លែងតំបន់ពិសេសព្រោះដោយសារតែអ្នកខ្លះហ្នឹងគាត់និយាយថាក្នុងមួយសប្តាហ៍ហ្នឹងគាត់ប្រើទឹកអនាម័យលាងនៅកន្លែងតំបន់ហ្នឹងតែម្ដងឯងហើយអ្នកខ្លះគាត់ប្រាប់ថាទៅកន្លែងទៅគ្រូពេទ្យផ្សេងហ្នឹងគេប្រាប់ថាកុំឲ្យលាងច្រើនពេកខ្លាចស្ងួតខ្លាចរមាត់អញ្ចឹងចង់ឲ្យអ្នកគ្រូបញ្យល់បន្ថែមថាតើការធ្វើអនាម័យនៅតំបន់ពិសេសដែលត្រឹមត្រូវហ្នឹងគេត្រូវធ្វើម៉េចហើយពិតជាអត់អាចប្រើទឹកអនាម័យនោះបានរាល់ថ្ងៃមែនឬមួយក៏យ៉ាងណាដែរជាទូទៅខ្ញុំតែងនិយាយពីបញ្ហាហ្នឹងច្រើនតែបងប្អូនខ្លះបានស្ដាប់បងប្អូនខ្លះបានស្ដាប់អញ្ចឹងការធ្វើអនាម័យជាប្រចាំព្រោះទូទៅយើងអាចប្រើទឹកអនាម័យដែលមាន pH សមស្របណាមួយសម្រាប់ទ្វារយើងគេដាក់ everyday ឬក៏ប្រើរាល់ថ្ងៃយើងអាចប្រើជាប្រចាំហើយមនុស្សស្រីជាពិសេសចូលបន្ទប់ទឹកបាត់ដៃបាត់ជើងត្រូវលាងពីមុខទៅក្រោយហើយជូតឲ្យស្ងួតហើយកលៀតកន្លោះច្អូអីត្រូវតែសម្អាតឲ្យស្អាតបើមិនអញ្ចឹងឲ្យបងប្អូនកកម្សៅនៅលើហ្នឹងហើយខ្ញុំផ្ដល់អនុសាសន៍ឲ្យបងប្អូនឆ្លុះកញ្ចក់មើលខ្លួនឯងដើម្បីដឹងថាតំបន់ណាវានៅមានម្សៅតំបន់ណាវាស្អាតអញ្ចឹងត្រូវតែមើលខ្លួនឯងត្រូវឲ្យដឹងព្រោះខ្ញុំនៅតែជួបប្រទះលើសពី50%គឺអត់ដឹងថាត្រូវស្អាតយ៉ាងម៉េចមែនខ្ញុំចង់បន្ថែមទៅលើនឹងបន្តិចដែរគឺតាក់ទងមួយការសម្អាតហ្នឹងគឺត្រូវការប្រើទឹកអនាម័យនឹងលាងជាប្រចាំមុខទឹកមួយដងលាងប៉ុណ្ណឹងដងហើយបើសិនជាប្រើទឹកអនាម័យម៉ាក់នឹងអត់ត្រូវទៅដូរទៅម៉ាក់ផ្សេងដែលធ្វើឲ្យតំបន់កន្លែងពិសេសហ្នឹងវាអត់ស្ងួតអញ្ចឹងយើងដូរប្រើត្រូវតាមតំបន់ទៅតាមតំបន់របស់យើងទៅព្រោះអីមិនប្រកាសថាស្ត្រីកប្រើទឹកអនាម័យម៉ាក់នឹងត្រូវហើយយើងឲ្យស្ត្រីខប្រើទៅគាត់ប្រើត្រូវដូចគ្នាឯងអញ្ចឹងបើយើងប្រើអត់ត្រូវយើងអាចដូរបានតែត្រូវជ្រើសរើសផលិតផលណាដែលមានក្រុមហ៊ុននាំចូលត្រឹមត្រូវ